ស្រឡាញ់គ្នាមិនបានព្រោះមិនទាន់ដល់ពេលអូនខិតចាំសឹងទៅបានទេថាបងគួរតែជឿចិនអូនខ្លះផងចាប់តែគ្នាក៏មិនបានខ្លាចខ្សែភ្នែកញាំផងស្នាយសឹកខំកងហាត់នួលអូនកុំជឿដល់មុនកិនថាស្អែកមិនជឿពេលក៏ណៃគេជូនទៅមកបែកនឹងបងនេះទៅជាអ្វីក៏មិនដឹងសម្រាប់ទៅចាំនៅមិនបាច់ចាំបងគួរតែប្រាប់បានតាមជួបងសែងឆ្ងល់តែក៏ខាស់ណែមិនបានតាមពិតបូននឹងបានស្នេហ៍បានច្បាំងលាគេមកឲ្យសំខាន់លើបងធ្វើអ្វីតែប្រាប់ខាស់ណែមិនបានព្រោះមានបងទុកតាមបីកំកាប់សំរីថ្លៃឬក៏ទុកសម្រាប់កាប់សែងជួយប្រាប់បងផងមិនខរងធ្វើបានអូនធ្វើហួនហែងដោយខ្វល់តែមិនប្រាប់គេថាជាសំសាបងក៏ស្មានថាយើងកំពុងមើលចិត្តគ្នាកុំតន់នេះកុំតន់នោះកុំតន់ស្មុគខួរក្បាលដល់វេលាហោរងយងទៅណាចាំជីវ៉ាជាងាននិយាយជ័យមកចុះណែគេជូនទៅមកបែបនឹងបងនេះទៅជាអ្វីក៏មិនដឹងសម្រាប់ទៅចាំឬមិនបាច់ចាំបងគួរតែប្រាប់បានយល់បងសែងឆ្ងល ណៃគេជូនទៅមកបែបនឹងបងនេះទៅជាអ្វីក៏មិនដឹងសម្រាប់ទៅចាំឬមិនបាច់ចាំបងគួរតែប្រាប់បានយល់បងសែងឆ្ងល់តែមិនប្រាប់គេថាជាសំសាបងក៏ស្មានថាយើងកំពុងមើលចិត្តគ្នាកុំតន់នេះកុំតន់នោះកុំតន់ស្មុគខួរក្បាលដល់វេលាហោរងយងទៅណាចាំជីវ៉ាជាងាននិយាយជ័យមកហួងហែងដោយខ្វល់តែមិនប្រាប់គេថាជាសំសាបងក៏ស្មានថាយើងកំពុងមើលចិត្តគ្នាកុំតន់នេះកុំតន់នោះកុំតន់ស្មុគខួរក្បាលដល់វេលាហោរងយងទៅណាចាំជីវ៉ាជាងាននិយាយជ័យ